ការជំរុញនិងលើកទឹកចិត្តស្ត្រីជាសហគ្រិនខណៈដែលចំនួនសហគ្រិនស្ត្រីនៅក្នុងប្រទេសកម្ពុជារបស់យើងកំពុងតែមានការកើនឡើងនោះអ្នកស្រីចិន្តាក្លេដែលជាអនុប្រធានទី2សហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជាបានវិតម្លៃថាបច្ចុប្បន្ននេះសង្គមជាតិកម្ពុជាបាននឹងកំពុងលើកកម្ពស់និងឲ្យតម្លៃយ៉ាងខ្លាំងចំពោះសហគ្រិនជាស្ត្រីដោយមិនមានការរើសអើងដោយពីអតីតកាលនោះទេហើយព្រមជាមួយគ្នានោះផងដែរអ្នកស្រីក៏បានលើកឡើងថាចំនួនសហគ្រិនជាស្ត្រីក៏បានកើនឡើងផងដែរបើធៀបទៅនឹងឆ្នាំកន្លងទៅការលើកឡើងនេះអ្នកស្រីអនុប្រធានបានធ្វើឡើងនៅក្នុងឱកាសដែលសមាជិកនៃសហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជាបានធ្វើការជួបជុំសំណេះសំណាលដើម្បីពង្រឹងទំនាក់ទំនងនិងផ្តល់បទពិសោធន៍ពីភាពជោគជ័យព្រមទាំងបង្ហាញពីបញ្ហាប្រឈមឲ្យគ្នាទៅវិញទៅមកផងដែរកម្មវិធីជួបជុំនេះបានធ្វើឡើងកាលពីល្ងាចម្សិលមិញអ្នកស្រីបន្ថែមថានេះមិនមែនជាលើកទី1នោះទេហើយតាមរយៈជំនួបសំណេះសំណាលកន្លងមកក៏បានធ្វើឲ្យដំណើរការអាជីវកម្មរបស់សមាជិកសហព័ន្ធមានភាពរីកចម្រើនផងដែរយើងមានការបញ្ជាក់បន្ថែមពីលើចំណុចនេះចា៎ប្រៀបធៀបពីឆ្នាំមុនរហូតមកដល់បច្ចុប្បន្ននេះយើងមានឃើញថាការផ្លាស់ប្ដូរលឿនបំផុតសង្គមខ្មែរបានឲ្យគេហៅឲ្យតម្លៃទៅស្ត្រីសហគ្រិនមិនមែនដោយការមុននេះការមុនគេគ្រាន់តែចាត់ទុកថាស្ត្រីសហគ្រិនគឺអ្នកលក់ដូរតាមចាមខ្នល់នៅក្នុងទីផ្សារតែពេលឥឡូវនេះលោកបានយល់ដឹងយល់ជ្រាបសំបីតែម្ដាយឪពុកប្តីស្វាមីមិត្តភ័ក្តិក៏លោកយល់និងផ្ដល់តម្លៃដល់ឲ្យស្ត្រីដែលជាសហគ្រិនអញ្ចឹងយើងឃើញមានការផ្លាស់ប្ដូរច្រើនណាស់ហើយគេអត់សូវរើសអើងជាមួយយើងទេចាពេលខ្ញុំកាលពី10ឆ្នាំមុនពេលខ្ញុំកាន់ឯកសារទៅដេញកន្លែងរដ្ឋបាលគេមើលមុខយើងមុននឹងនិយាយរយយើងគេមើលមុខគេញញឹមមើលយើងពីចុងក្បាលដល់ពីចុងជើងដល់ចុងក្បាលប៉ុន្តែឥឡូវនេះអត់ទេគេស្វាគមន៍ពេលដែលយើងនិយាយទទួលអញ្ចឹងប្រជាជនហើយនឹងសមាគមដែលសង្គមខ្មែរយើងឲ្យតម្លៃទៅស្ត្រីសហគ្រិនច្រើនហើយមានស្ត្រីសហគ្រិនដែលជាថ្នាក់ដឹកនាំកាន់តែច្រើនទៅបើប្រៀបធៀបពីលើកមុនចាពេលលើកមុនវិញខ្ញុំជានិស្សិតរៀននៅសាកលវិទ្យាល័យភ្នំពេញផ្នែកភាសាខ្ញុំភាគតិចស្ត្រីនារីភាគតិចមែនតើនៅក្នុងថ្នាក់សិតតែបរោះពួកស្ត្រីរៀនថ្នាក់ទាបទេតែថ្នាក់ល្មមតិចគាត់ឈប់ហើយព្រោះដោយសារមានការគ្រប់គ្រងពីក្រុមគ្រួសារនិងសង្គមប៉ុន្តែឥឡូវនេះកូនស្រីកូនប្រុសទៅរៀនទាំងអស់គ្នាហើយធ្វើជាអាជីវកម្មស្ត្រីថ្នាក់ដឹកនាំប្រកែបានដោយបរោះដែរចា៎សូមជម្រាបថាសហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជាគឺបានបង្កើតឡើងអស់រយៈពេល4ឆ្នាំកន្លងមកហើយពលគឺបង្កើតឡើងនៅក្នុងឆ្នាំ2014ហើយបច្ចុប្បន្ននេះគឺមានសមាជិកប្រមាណជាង100អ្នកដែលកំពុងតែធ្វើការជាមួយនឹងសហគមន៍ប្រមាណ30000គ្រួសារហើយសហព័ន្ធនេះបង្កើតឡើងក្នុងគោលបំណងចែករំលែកចំណេះដឹងលើការធ្វើអាជីវកម្មតាមរយៈការសិក្សាវគ្គបណ្ដុះបណ្ដាលបច្ចេកទេសផ្សេងៗដោយមិនចំណាយថវិកាព្រមទាំងបានចូលរួមចំណែកនៅក្នុងការងារសង្គមផងដែរ